កងកំពុងតែនិមន្តព្រះអង្គមាសឡើងភ្នំពូកណាភ្នំឡើងតាំងពីជើងក្រោមហូតដល់ចិត្តដល់កំពូល2ម៉ោងតាន់ផុតហ្នឹងណាឡើងបុនខ្លាំងហ្នឹងណាឡើងហ្នឹងបុនណាអើយសត្វណោះជួយរុញវាក្រោយណាហត់ទៅណាទៅដល់បោះមួយរត់ដល់ដល់ហ្មងទៅប្រធមសម័យតាសំតោតពរិសាលោកេទេវធម្មទេវចរេទេវតាមកជួយនឹងហាយព្រះអង្គឡើងដល់លើផងហឹបហឹបអឹបអានេះដើមកងនេះចាំនេះដើមនេះមកនេះនេះស្វែងដៃស្វែងដៃស្វែងដៃចូលទីខាងខាងស្វែងដៃវិញពុទ្ធីរុញតិចលើកលើកព្រះអង្គតិចមកស្វែងដៃទៅធ្វើត្រង់ត្រង់ផ្សេងដល់ដល់លើនោះដល់លើនោះដល់លើនោះដល់ដល់លើនោះដល់ក្នុងមាត់មកមកដើមទុនគឺកម្លាំងគឺសំខាន់បំផុតមនុស្សកម្រដែលធ្វើចិត្តបានដែលមកចឹងបានណាអញ្ចឹងអានឹងមកសារមានចិត្តបងណាបងទៅរួចដល់លើនេះរៀងរៀបតិចគុនដល់លើនេះរៀបហើយរៀបដល់ហាមនេះដល់ហាមហ្នឹងតែតាតែតាទៅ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 ទ
ាំងសត្វទៅសត្វរំលីទីនេះលៀបតាពិតតាស្អាតត្រចាំងមុខចាំងរកខាន់សុពតតកាំងអីវ៉ាំងខំឯងដាក់ធូចយើងយកដៃយើងនឹងទៀងខ្សែឲ្យឈរបានអត់បានទេស្រាក់យ៉ាងអោនទេដើម្បីឲ្យដាក់ដាក់ដាក់មកជើងណាមកដាក់ដាក់មកក្រោយមកហ៎អែងអោនទេហ៎ដាក់ចឹងមកបានទេចាំខ្លួននឹងព្រះរឿងវែងពេលបើរឿងក៏ខ្លីតិចដាក់លើឆ្មាដើរហួតមកអាចដាក់លើចកេះអះអើលើខ្នងអរេវែងបាក់ការគាត់ពឹងពេលពឹងពីលោកចូលទៅខាងក្រោយตบมันเท่จับกันបពុទ្ធិយានាងអាចកបតោបមោទិគញ្ញាថាត្រង់សញ្ញាទយាទិគញ្ញាតាមចរតិថាបតនោទិគរបាទទិគរ
ិតិទេវតៈទីណាបតៈទីណានិតាស្វាលោកអំព្រំព្រៃប្រតៈហើយនិមន្តជាមិត្តជាយានតាស្វាលបានបានណានេះប្រកាសមិនចង់ចង់រៃរកជាព្រមហាពុទ្ធសង្ឃពរសរីសង្ឃកលាំងសាទៀតខ្ញុំសូមថ្វាយបង្គំគោរពព្រមចេះដៃព្រមទាំងប្រសារៃរកជាពុទ្ធនិងមហាពុទ្ធព្រះឡើយលោកមកលោកមកសពលីនព្រះពុទ្ធារោគណៈព្រះមូលីអរថនរោគអាលីលានុគមចំពំបានទុបានឡើងចំពំព្រះមេមនកាលពុទ្ធណតានតោនោហន្តរតិសម្លោរាយោឲ្យបានចប់តាមនឹងមុនទាំងឡាយត្រូវទិដ្ឋលេតណាយសម័យខ្លាយមកទៀតមិនសូមតនចារោយមិនត្រូវត្រូវទៅសន្តោមបានទិដ្ឋព្រះសម្បិទ្ធិ